ការសកម្មទៅអស់ដែលបានចូលរួមការពីរដ្ឋលោកស្គាល់សកម្មរបស់សេរីភាពនៅការនេះទេទេជារានពោញញញោមនេះជាទស្សនវិភាពនៅទីលានប្រជាធិបតេយ្យថ្មីក្នុងក្រុងភ្នំពេញហើយព្រឹកនេះគឺជាការចូលរួមប្រារព្ធទិវាសិទ្ធិមនុស្សណាកណាណាមុនសិទ្ធិមនុស្សអន្តរជាតិ10ធ្នូព្រោះខូបលើកទី71ឆ្នាំ1948-2019ពោ10ធ្នូ2019សេចក្តីប្រកាសនេះត្រូវបានចាត់ទុកថាបទប្បញ្ញត្តិសកលមួយនៃសមិទ្ធផលរបស់មនុស្សគ្រប់ប្រជាជាតិទាំងមូលប្រធានបទនៃទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំ2019ដែលអង្គការសហប្រជាជាតិច្រើនពោញោមសុខសប្បាយក្នុងសកម្មភាពការងារសមាគមក្នុងការដំណើររដ្ឋាភិបាលជាតិនិងអន្តរជាតិចំនួន21ការលើកយកមកថ្ងៃនេះគឺលើកកម្ពស់សិទ្ធិមនុស្សក្នុងការអភិវឌ្ឍដោយសារតែប្រជាពលរដ្ឋអង្គការសហសមាគមកំពុងស្វែងនិងប្រជាពលរដ្ឋទាំងអស់ចិត្តតែមានការវិនិច្ឆ័យក្នុងការគោរពគោរពការពារនិងលើកកម្ពស់សិទ្ធិមនុស្សស្របតាមសេចក្តីប្រកាសជាសកលស្តីអំពីសិទ្ធិមនុស្សដូចនេះព្រោះជាភាគីទាំងអស់ត្រូវមានការបង្កើតគ្រប់ការពារនិងបំពេញគ្រប់សិទ្ធិមនុស្សនិងសេរីភាពរបស់ខ្លួនរួមទាំងវិធានការសង្គមវិធានការបង្ការទប់ស្កាត់ការរំលោភបំពានសិទ្ធិមនុស្សដោយពីទី3អង្គភាពជាតិទាំងមូលជាទីមេត្រីជាចំណុចចាប់ផ្ដើមដ៏ល្អកម្ពុជាមានរដ្ឋធម្មនុញ្ញដែលបង្កើតដល់នៅភាពជាម្ចាស់នៃជោគវាសនានៃប្រទេសជាតិនិងផ្ដល់សិទ្ធិសេរីភាពពេញបរិបូរណ៍ជូនដល់ប្រជាពលរដ្ឋខ្មែរនិងគាំទ្ររដ្ឋធម្មនុញ្ញសេចក្តីប្រកាសកតិកាសញ្ញានិងអនុសញ្ញានានាស្ដីពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិការកសាងបាននៅស្ថាប័នជាតិសិទ្ធិមនុស្សពីប្រសាឡើងនៃសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធបំរើសេដ្ឋកិច្ចឬជីវភាពពលរដ្ឋសេរីភាពក្នុងការជ្រើសរើសការងារការធ្វើដំណើរនិងភាពរីកចម្រើននៃបណ្ដាញសាព័ត៌មានសង្គមទុកនេះពួកយើងក៏បានពិនិត្យឃើញថាការអនុវត្តនិងលើកកម្ពស់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាពុំបានដើរពុំស្ងាត់ពុំដើរតាមអ្វីត្រូវត្រាយហើយនោះនៅឡើយទេដោយបានរកឃើញនៅក្នុងរបាយការណ៍របស់សហគមន៍សហភាពអឺរ៉ុបថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019ជាមួយគ្នានេះស្មារតីនៃការគម្រប់រួមជាតិក៏ពុំទាន់មាននាពេលបច្ចុប្បន្នសិទ្ធិនយោបាយពាក់ព័ន្ធនឹងការគ្រប់គ្រងបកនយោបាយដែលពលរដ្ឋស្រឡាញ់និងការបោះឆ្នោតរបស់ពលរដ្ឋជាម្ចាស់ប្រទេសមិនត្រូវបានគោរពដោយទូលំទូលាយនិងម៉ត់ចត់ផងដែរជាទូទៅពលរដ្ឋកម្ពុជាមិនអាចបញ្ចេញមតិពាក់ព័ន្ធនឹងកិច្ចការសាធារណៈនិងនយោបាយការជួបជុំជាសាធារណៈដោយពេញលេញហើយពលរដ្ឋខ្លះក៏ខ្វះនៅការពិគ្រោះឬការកង្វះខាតនៃការឯករាជ្យភាពឬការប្រកាន់យកមតិពីច្រើន
លើសេចក្តីសម្រាប់ភូមិឃុំដូចជាអធិបតីភាពយុទ្ធសាស្ត្រឬនយោបាយអន្តរជាតិនិងសេដ្ឋកិច្ចសំខាន់ដែលជាមូលហេតុកើតមកពីការកើនឡើងនៅអំណាចកំពូលដែលខ្វះតុល្យភាពនិងកង្វះឆន្ទៈឬវប្បធម៌ប្រជាធិបតេយ្យនៅកម្ពុជាសេរីភាពសេរីភាពសារព័ត៌មានសិទ្ធិពលរដ្ឋសិទ្ធិចូលរួមក្នុងការគ្រប់គ្រងនិងការអភិវឌ្ឍធនធានធម្មជាតិក៏នៅជាចំណុចពុះពារជំនះយើងសូមនឹងស្នើនៅអនុសាសន៍ដែលជាដំណោះស្រាយរួមដូច្នេះដើម្បីឲ្យបញ្ហាធំធំលើខាងលើត្រូវបានដោះស្រាយយើងទាំងអស់គ្នាសូមធ្វើការស្នើដល់រាជរដ្ឋាភិបាលកម្ពុជានិងគ្រប់ស្ថាប័នពាក់ព័ន្ធយ៉ាងណាអនុញ្ញាតឲ្យពលរដ្ឋអនុវត្តសិទ្ធិរបស់ពួកគេដោយពេញលេញដើរតាមប្រព័ន្ធប្រជាធិបតេយ្យអនុញ្ញាតឲ្យពលរដ្ឋអនុវត្តសិទ្ធិរបស់ពួកគេដោយពេញលេញបាទដើរតាមលើប្រជាធិបតេយ្យគោរពស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសការរួមរួមអបអរសាទរជាតិមហាគ្រួសារខ្មែរទើបកម្ពុជាមានការអភិវឌ្ឍនិងសេចក្តីសុខគណៈធិបតីភៀវកិត្តិយសនិងអន្តរជាតិជាទីមេត្រីតាមនាមឲ្យអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិក្នុងនាមខ្លួនចាំផ្ទាល់ខ្ញុំសូមថ្លែងអំណរគុណនិងកោតសរសើរដល់ស្មោះស្ម័គ្រចំពោះកិច្ចខំប្រឹងប្រែងរបស់អង្គការសុខភាពការងារមនុស្សកម្មសម្ព័ន្ធរបស់កម្ពុជាសហព័ន្ធសហជីពសហភាពការងារសមាគមនិងអង្គការអន្តរជាតិនិងអន្តរជាតិទាំងអស់ដែលបានរួមដើមរកនិងអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិខួបលើកទី70ចំពេលនិងតម្រូវការនៃការពង្រឹងឡើងវិញនៅការគោរពនិងការការពារសិទ្ធិមនុស្សនៅកម្ពុជាខ្ញុំសូមជំរុញនិងលើកទឹកចិត្តដល់អាជ្ញាធររដ្ឋឲ្យធ្វើត្រឡប់ទៅរកការគោរពនិងការការពារសិទ្ធិមនុស្សឲ្យបានសកម្មនិងការបង្ហាញអន្តរជាតិព្រមទាំងបានតាមការសន្យារបស់ខ្លួនជាប្រទេសនៃហត្ថលេខី1ជាទីបញ្ចប់ខ្ញុំសូមប្រសិទ្ធិពរជ័យជូនដល់ឯកឧត្តមលោកជំទាវលោកស្រីនិងនាងកញ្ញាអធិបតីទទួលទាំងអស់ទទួលបានជោគជ័យគ្រប់ភារកិច្ចនិងទទួលបានពុទ្ធត្បទាំង4ប្រការគឺអាយុវណ្ណៈសកលៈកំបីភ្លៀងភ្លៀងឡើយនិងសូមប្រកាសបើកទិវាសិទ្ធិមនុស្សអន្តរជាតិគូបលើកទី71ចាប់ពីពេលនេះតទៅសូមអរគុណទិវាសិទ្ធិមនុស្សអន្តរជាតិដុតដោចិត្តសូមថ្លែងអំណរគុណដល់លោកមីសវ៉ាដែលជាតំណាងអង្គការសង្គមស៊ីវិលនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាច្រើននិងជាអគ្គលេខាធិការនៃសមាគមអាត់ហុកចាស់ដែលបានថ្លែងសន្ទរកថាស្វាគមន៍នៅបើកនៅអង្គពិធីទាំងមូលចាស់សូមអរគុណការអភិវឌ្ឍត្រូវតែមានការគោរពសិទ្ធិមនុស្សបាទអរគុណបាទជាកិច្ចបន្តសូមគ្រប់អញ្ជើញលោកស្រីស៊ិនស៊ីនួនតំណាងសហគមន៍ដីធ្លីមកពីសហគមន៍តំណាងឲ្យសហគមន៍ទាំង92នៅក្នុងរាជធានីភ្នំពេញដើម្បីមានចំណាប់អារម្មណ៍បាទសូមគ្រប់អញ្ជើញលោកស្រីបាទសូមគ្រប់អញ្ជើញមកខាងមុខបាទលោកស្រីបាទបាទ
្ញុំប្រកាសណាសូមប្រាប់ផ្នែកសង្គមសូមជម្រាបជូនបងប្អូនទាំងអស់គ្នានៅក្នុងកម្មវិធីទាំងមូលចា៎ខ្ញុំឈ្មោះសិនស៊ីវុនមកពីសហគមន៍កាពីអូនអើយតាមបងប្អូនអរំរបស់សហគមន៍យើងទាំងអស់គ្នានៅក្នុងព្រៃពេញយើងខ្ញុំទាំងអស់គ្នាជាប្រជាពលរដ្ឋមកពីសហគមន៍នានានៅក្នុងទីក្រុងភ្នំពេញកាយកំពុងប្រឈមនឹងអសវត្ថិភាពនិងលំនៅឋានដោយសារការអភិវឌ្ឍក្នុងដោយសារការអភិវឌ្ឍក្នុងទីក្រុងកង្វះខាតតម្លាភាពគួរកត់សម្គាល់ក្នុងរយៈពេលពីទសវត្សរ៍ចុងក្រោយនេះប្រជាពលរដ្ឋរស់នៅក្នុងរាជធានីភ្នំពេញមួយចំនួនត្រូវបានជំនះចេញពីលំនៅឋានរបស់ខ្លួនក្រោមហេតុផលដើម្បីអភិវឌ្ឍ
មួយចំនួនបានជាយាមទុកស្កាត់គម្រាមកំហែងនៅពេលខ្លះឈានទៅដល់បង្កអំពើហិង្សារបួសស្នាមនិងចាប់ដាក់ពន្ធនាគារក៏ឡងមកអ្នកតស៊ូមតិម្ចាស់ផ្ទះឬម្ចាស់ដីមួយចំនួនបានទទួលរងគ្រោះពីការប្រើប្រាស់អំពើហិង្សាពីអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួនឃាត់ខ្លួននិងឃុំខ្លួនក្នុងពន្ធនាគារដោយអយុត្តិធម៌ម្យ៉ាងវិញទៀតកន្លងមករាជរដ្ឋាភិបាលជាពិសេសសាលារាជធានីភ្នំពេញបានរៀបចំគម្រោងអភិវឌ្ឍន៍ដោយមិនបានប្រឹក្សាយោបល់ពេញលេញជាមួយយើងខ្ញុំជាប្រជាពលរដ្ឋក្រីក្រនិងជាជនរងគ្រោះរបស់រដ្ឋអាជ្ញាធរពាក់ព
ន្ធជាពិសេសក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ស្នើសាលានិងសាលារាជធានីភ្នំពេញអនុវត្តគោលនយោបាយផ្សេងៗពាក់ព័ន្ធនឹងលំនៅឋានឲ្យមានប្រសិទ្ធភាពដោយផ្ដោតទៅលើប្រតិបត្តិការខិតខំប្រឹងប្រែងការកែលម្អទីតាំងលំនៅឋានសហគមន៍ក្រីក្រនិងកន្លែងជាជំរឿនជំរឿនទីកំពងនិងជំរឿនផែនការសុខភាពដីទីផ្សេងៗទៀតដែលអាចឲ្យបានហើយជៀសវាងឲ្យបាននៅការបំពេញចិត្តពីលំនៅឋានដោយបង្ខំពួកយើងទាំងអស់គ្នាមើលឃើញថាសិទ្ធិរបស់យើងមាននៅក្នុងប្រតិកម្មនោះសិទ្ធិរបស់យើងមានសិទ្ធិរស់រានមានជីវិតមានសេរីភាពមានសិទ្ធិផ្ទាល់ខ្លួនសិទ្ធិជាមូលដ្ឋានមាន5ពួកយើងទាំងអស់គ្នាទទួលបានអាហារអប់រំគ្រប់គ្រាន់និងសិទ្ធិដីធ្លីនិងលំនៅឋានមានសមរម្យសិទ្ធិទទួលបានការអប់រំសិទ្ធិទទួលបានការជាបាលដោយឯកជនសិទ្ធិទទួលបានប្រាក់ចំណូលពីវិស័យសេដ្ឋកិច្ចចា៎សូមអរគុណការអភិវឌ្ឍន៍ត្រូវការការគោរពសិទ្ធិមនុស្សចា៎សូមផ្ញើអរគុណដល់អ្នកស្រីស្ទឹងស៊ីនួនដែលជាតំណាងថ្នាក់គុំ92រាជធានីភ្នំពេញដែលបានថ្លែងអំពីស្ថានភាពរបស់ប្រជាពលរដ្ឋនៅក្នុងថ្នាក់គុំដែលទទួលរងនៅផលលំបាកទាក់ទងទៅនឹងការបដិងចេញពីលំនៅឋានក៏ដូចជាថ្នាក់សូមឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់នៅក្នុងការផ្គត់ផ្គង់នៅសេវាសារិធារណៈមួយចំនួនដូចជាសំរាមឬក៏បរិស្ថានជុំវិញការរស់នៅរបស់ប្រជាពលរដ្ឋផងដែរចាសសូមថ្លែងអំណរគុណបាទពីកិច្ចបន្តសូមគ្រប់អញ្ជើញលោកស្រីទេពតឹមតំណាងសហគមន៍ជំនឿដើមភាគតិចដើម្បីធ្វើចំណាប់អារម្មណ៍បាទសូមគ្រប់អញ្ជើញលោកស្រីមកខាងមុខបាទសូមអញ្ជើញមកកណ្ដាលតែម្ដងបាទបាទសូមគ្រប់អញ្ជើញលោកស្រីទេពតឹមបាទសូមគ្រប់អញ្ជើញលោកស្រីពេជ្រចាដែលជាតំណាងខេត្តគុំជំនឿតាមភាគតិចចាបាទដោយសារតែវិបត្តិវាគ្មិនម្នាក់អញ្ចឹងខ្ញុំសូមបន្តកម្មវិធីតែម្ដងគឺសូមជាកិច្ចបន្តយើងនឹងរីករាយទស្សនាការសម្ដែងរបស់បណ្ដាញយុវជនកម្ពុជាបាទសូមបងប្អូនដើម្បីរៀបចំការសម្ដែងនៅពេលនេះបាទយើងនឹងមានការសម្ដែងសូមបាទក្រុមបណ្ដាញយុវជន CYN ចា៎មានអ្វីចង់បង្ហាញលោកនេះចា៎សូមរងចាំទស្សនាទាំងអស់គ្នាចា៎បាទសូមអរលោកស្រីដែលមានកាមេរ៉ានៅកណ្ដាលវេទិកាសូមមេត្តាបកចេញទស្សនាបាទដើម្បីសម្រួលទីតាំងI'm sorry.
ោះចូលទៅក្រៅให้มา
គុណបាទអរគុណដល់បងប្អូនមកពីបណ្ដាណៃបន្តសមាគមមនុស្សជាតិកម្ពុជាហើយសូមអធិស្ឋានផងដែរបាទដោយសារតែយើងមានបញ្ហាបច្ចេកទេសអញ្ចឹងហើយបានជាធ្វើឲ្យការត្រៀមជំនាញសម្ដែងបន្តជំនាញការចូលរួមរបស់យុវជនហើយនេះបន្តទៅយ៉ាងណាក្រុមសាយើងបានមើលតម្រៀនរំលឹកបន្តបង្កើតនៅក្នុងជំនាញរបស់គេដែរដំណើរការផ្នែកបច្ចេកទេសវិញមានភាពរលូនបាទបានអញ្ចឹងខ្ញុំជាកិច្ចបន្តសូមជម្រាបអញ្ជើញលោកអាធុនប្រធានសហភាពការងារកម្ពុជាដើម្បីថ្លែងចំណាប់អារម្មណ៍បាទសូមជម្រាបអញ្ជើញលោកអាធុនមកខាងមុខបាទជាប្រវត្តិអ្នកសាព័ត៌មានបងប្អូនជំនឿទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធី10ឆ្នាំនេះបាទក្នុងនាមខ្ញុំតំណាងឲ្យសហភាពការងារកម្ពុជាក៏ដូចជាតំណាងឲ្យកម្មករជំនឿនៅក្នុងវិស័យការងារគឺយើងមានសេចក្តីរីករាយមែនទែនដែលបានចូលរួមរៀបចំជាមួយនឹងអង្គការសង្គមជីវិតនិងអ្នកប្រពន្ធទាំងអស់ដែលមានគ្នាប្រមាណជាង2000នាក់នៅក្នុងនោះកម្មករនិយោជិតនិងអ្នកដែលធ្វើការនៅវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំងអស់មកពីខាងសាធារណរដ្ឋកម្ពុជាចំនួន 1,500 នាក់ក៏បានចូលរួមផងដែរបាទសូមសូមអរសាទរហើយសូមអរសាទរចំពោះអង្គការប្រជាពលរដ្ឋណានិងអបអរទាំងអស់ខ្ញុំទាំងសង្គមដូចតែសរុបទាំងអស់គ្នាទាំងកម្មកតទាំងបងប្អូនទាំងអស់ជាពុទ្ធអ្នកសង្ឃបោសាតោលោកនេះខ្ញុំមានកិត្តិយសបាទនៅមុខវេទិកានេះដើម្បីលើកឡើងអំពីបញ្ហាមួយចំនួននៅក្នុងវិស័យការងារក៏ដូចជាមានសម្ដែងមួយចំនួនដើម្បីដាក់ជូនទៅរដ្ឋាភិបាលនិងរដ្ឋសភាដោយសារតែកន្លងមកពីយើងឃើញថានៅក្នុងវិស័យការងាររបស់យើងពីយើងក៏មានបញ្ហាច្រើនតែមិនចង់ត្រូវបានដោះស្រាយផងដែរហើយជារៀងរាល់ឆ្នាំនៅថ្ងៃ8មីនាថ្ងៃសុខមរិយថ្ងៃមួយសុភាថ្ងៃទី4ពលកម្មអន្តរជាតិក៏ដូចជាថ្ងៃ10ធ្នូយើងតែងតែមានការរៀបចំកម្មវិធីហើយយើងក៏ផ្សាសាតាមរយៈកម្មវិធីនេះជូនទៅរដ្ឋាភិបាលក៏ដូចសុភាជាតិឆ្នាំនេះខ្ញុំក៏បាននៅសម្រាប់ដាក់ជូនទៅនាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋាភិបាលដើម្បីឲ្យជួយដោះស្រាយនូវបញ្ហាពាក់ព័ន្ធនៅក្នុងវិស័យការងារបាទបើយើងពិនិត្យមើលក្នុងនោះឃើញថារដ្ឋាភិបាលជាតិក៏ដូចជារដ្ឋាភិបាលនៃប្រទេសអាកកម្ពុជាក៏បានយកចិត្តទុកដាក់មួយចំនួននៅក្នុងការរៀបចំច្បាប់បទប្បញ្ញត្តិយុត្តដើម្បីការពារឬក៏ដើម្បីធានាទៅដល់ការលើកកម្ពស់សិទ្ធិការងារនិងសេរីភាពបានមួយកម្រិតរបស់បងប្អូនកម្មករផងដែរយើងយល់ឃើញថានៅក្នុងវិស័យការងារយើងនៅជួបបញ្ហាមួយចំនួនដែលមិនទាន់ត្រូវបានដោះស្រាយដូចជាប្រាក់ឈ្នួលទាបធ្វើការច្រើនម៉ោងកន្លែងធ្វើការប្រកបដោយគ្រោះថ្នាក់
មួយរើសអើងចំពោះសហជីពឯករាជ្យការប្រើប្រាស់កិច្ចសន្យាខ្លីៗឬក៏ប្រើប្រាស់ទង់ត្រាបន្តខុសច្បាប់ធ្វើបុកទុកបុកម្នេញនិងការចាប់ដាក់ពន្ធនាគារការប្រើប្រាស់អំពើហិង្សាការបដិងទៅតុលាការនិងការបំភិតបំភ័យមកលើកម្មកម្មយោធានិងសហជីពជាដើមក្នុងមួយជាធ្វើមានតកាយមួយចំនួនបានសហការជាមួយនឹងមន្ត្រីខិលខូចខិតខិតគ្នាធ្វើអំពើទុច្ចរិតជាច្រើនមកលើកម្មកម្មមានករណីខ្លះបាត់ប្រមុំឬក៏រងចាក់មិនបានបានប្រាក់ខែកម្មកម្មយោធានិងអធិបតេយ្យផ្សេងផ្សេងហើយកម្មកម្មយោធាត្រឹមត្រូវតាមច្បាប់ឡើងជានេះទៅទៀតច្បាប់ស្តីពីសហជីពបានបង្កនូវការស្មុគស្មាញយ៉ាងខ្លាំងដល់កម្មករយោធានិងសហជីពក្នុងការការពារសេរីភាពនិងផលប្រយោជន៍ជូនកម្មករយោធាផងដែរនៅក្នុងទីវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូខួបលេខ71ឆ្នាំ1948ដល់1969នេះយើងខ្ញុំទាំងអស់គ្នាបានសហការជាមួយអង្គការសង្គមស៊ីវិលនៅក្នុងការរៀបចំកម្មវិធីនៅទីវាប្រជាធិបតេយ្យដែលមានសមាជិកចូលរួមពីប្រមាណនៅពីវិស័យផ្សេងៗគ្នាលោកប្រមុខលោករៀបចំក្នុងពេលដំណើរទីមួយគឺដើម្បីអបអរសាទរដើម្បីជាលើកអំពីវិរៈភាពនិងការតស៊ូអង្គអាចរបស់អ្នកក្លាហានវីរៈបុរសដែលបានពលីជីវិតដើម្បីបំផាត់សិទ្ធិសេរីភាពលក្ខខណ្ឌការងារសម្រាប់មនុស្សជាតិនិងជាតិសាសន៍ទូទាំងទីពីរក៏ដើម្បីសម្ដែងនៅទុកកង្វល់ដូចអ្វីដែលយើងបានលើកឡើងនេះនឹងក្តីបារម្ភនឹងការស្នើដាក់ជូនទៅរដ្ឋាភិបាលនៅចំណុចមួយចំនួនតាមជាឧបសគ្គនៅក្នុងវិស័យការងារនៅក្នុងឱកាសនេះដែរគឺយើងជំរុញរៀបចំនិងដាក់សំណើចំនួន10ប្រគល់ចំណុចស្នើទៅរដ្ឋាភិបាលដើម្បីជួយដោះស្រាយទីមួយគឺស្នើរដ្ឋាភិបាលនិងសភាជាតិកំណត់ប្រាក់ចំណូលដល់កម្មករនិយោជិតចំនួន250ដុល្លារក្នុងមួយខែសម្រាប់កម្មករវិស័យកាត់ដេររួមទាំងកំណត់ប្រាក់ចំណូលអបអរណាសម្រាប់កម្មករនិយោជិតវិស័យសំណង់ទេសចរសេវាកម្មដឹកជញ្ជូននិងវិស័យមួយចំនួនទៀតដែលពួកគេកំពុងតែប្រឈមអត់បាននៅក្នុងឆ្នាំ2020ទីពីរស្នើរដ្ឋាភិបាលនិងសភាជាតិបំរើសេវារបស់សង្គមសង្គមបកកម្មកូនជាតិអមិត្តសុខភាពពោះនឹងអនុវត្តគោលយោបាយជាតិស្រេមពីរបស់សង្គមសង្គមអមិត្តសុខភាពតម្លាភាពរួមទាំងបញ្ចូលកម្មកូនជាតិនៅក្នុងក្រមសាជាតិសង្គមសង្គមទី3ស្នើរដ្ឋាភិបាលជំរុញបសុសឬក៏បលាជាតិទូទាត់ប្រាក់អកម្មកូនជាតិឲ្យបានឆាប់រហ័សដាក់ទូវិន័យទៅលើមន្ទីរពេទ្យនិងស្ថាប័នសុខាភិបាលដែលគ្មានក្រមសីលធម៌មានការរើសអើងមានបញ្ចុះចិត្តទុកដាក់នឹងក្នុងការផ្តល់សេវាពិគ្រោះនិងព្យាបាលជំងឺដល់កម្មករជួយចិត្តដែលជាសមាជិករបស់បេឡារបស់សង្គមសង្គមរួមទាំងអត់នៅរបបសង្គមវត្តសម្រាប់កម្មករជួយចិត្តវិស័យឯកជនសាធារណៈក៏ដូចជាសិទ្ធិក្រៅប្រព័ន្ធនៅឆ្នាំ2019នេះគណៈស្នើរដ្ឋធម្មបាលសភាជាតិវិញសន្តិកម្មច្បាប់សហគមន៍ជាតិដើម្បីក្រុមបំដាប់ទៅដល់កម្មករយោធាទាំងក្នុងនៃការប្រព័ន្ធមន្ត្រីរាជការនិងកែប្រែមាត្រា16ជាក់លាក់ដែលយើងខ្ញុំបានស្នើដាក់ជូនដូចជាមាត្រា3មាត្រា17មាត្រា20មាត្រា21មាត្រា27 28 29មាត្រា54មាត្រា55 59មាត្រា10មាត្រា13មាត្រា14មាត្រា43មាត្រា47និងមាត្រា
67និងមាត្រាពលវិន័យដែលធ្វើតបវល់សិទ្ធិក្នុងការរៀបចំនិងការចូលរួមចំណែករបស់សហជីព5ស្មើរដ្ឋាភិបាលកំណត់ពេលវេលានិងសកម្មភាពជាក់លាក់ដើម្បីអនុវត្តផែនទីបង្ហាញផ្លូវដែលក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានអនុម័តនៅថ្ងៃទី31ខែកក្កដាឆ្នាំ2018ហើយស្របទៅនឹងអនុសាសន៍របស់អង្គការនេះទីប្រមោយស្នើរដ្ឋាភិបាលអើអបកាជិះលំសៅអីទៅកើតអត់បានទេស្នើរដ្ឋាភិបាលចេញប្រកាសស្ដីអំពីសុខភាពនិងសុវត្ថិភាពនៅកន្លែងការងារដើម្បីការពារកម្មករយោចិតរងគ្រោះនៅក្នុងវិស័យសំណង់សិប្បកម្មដែកលោហៈកសិកម្មឧស្សាហកម្មដឹកជញ្ជូននិងសេវាកម្មមួយចំនួនទៀតទី7ស្នើរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបំពេញទាំងឡាយណាប្រឆាំងទៅលើព្រះតំណងសហជីពនិងកម្មករយោចិតដែលពួកគេបានតវ៉ាកន្លងមកដើម្បីកុំឲ្យមានការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីប្រឆាំងទៅនឹងសហជីពនិងសមាគមព្រមទាំងធានាឲ្យបានការអនុវត្តច្បាប់ស្មើគ្នានៅក្នុងព្រឹត្តិការណ៍រើសបានយើងទៅស្នើឲ្យរដ្ឋាភិបាលប្រជុំក៏បានយើងជួបប្រាប់កិច្ចសន្យាខ្លីៗនឹងតំប្រាមកការបន្តដែលនាំឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិកម្មករនិងប្រយោជន៍របស់កម្មករហើយបញ្ជាកម្មករនៅត្រូវប្រព័ន្ធឲ្យចូលក្នុងគ្រប់ប្រព័ន្ធអាបត្តិទាំងអស់ស្នើឲ្យរដ្ឋាភិបាលរៀបចំទីកន្លែងឲ្យបានសមរម្យសម្រាប់បងប្អូនកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធក្នុងការបង្កើតមុខរបរឲ្យមានសុវត្ថិភាពនិងឧបត្ថម្ភតាមទុនសម្រាប់ពួកគេប្រកបមុខរបរទី10ស្នើរដ្ឋាភិបាលនិងសភាជាតិឲ្យសច្ចាប័នលើអនុសញ្ញាលេខ183ស្ដីអំពីការពារសិទ្ធិសិទ្ធិនៅក្នុងពេលលំហែមុខភាពអនុសញ្ញាលេខ189ស្ដីអំពីការពារកម្មករអំពីការងារតាមផ្ទះអនុសញ្ញាលេខ144ស្ដីអំពីការពិគ្រោះយោបល់ជាលក្ខណៈប្រតិភូតាមស្តង់ដារអន្តរជាតិនិងអនុសញ្ញាថ្មីមួយទៀតលេខ190ស្ដីអំពីអំពើហិង្សានិងការយាយីតាមបែបលបបាត់អង្គការសាប្រឆាំងទៅនឹងរៀនតើគឺក៏ការងារនេះនឹងសុខភាពការងារតាមស្ថាប័នរដ្ឋាភិបាលរដ្ឋសភាជាតិបង្កើតតឡាការនេះឯករាជ្យមួយដែលមានលក្ខណៈឯករាជ្យអភិក្រិតនិងយុត្តិធម៌ដើម្បីបោះស្រាយមានការងារជួយដល់កម្មករជនជាតិឲ្យបានឆាប់រហ័សនៅក្នុងការមិនព្រមមានការចំណាយតវិការនិងត្រូវឲ្យមានអំណាចកម្មករនៅក្នុងគណៈសាចៅក្រមដើម្បីដោះស្រាយវិវាទការងារទៅផង12ស្នើសម្រាប់ថាភិបាលទៅផ្ដល់ទុនដីធ្លីនឹងការបណ្ដុះបណ្ដាជំនាញដល់ឯកទេសដល់កសិករប្រព័ន្ធធានាសាស្ត្រនិងរកទីផ្សារឲ្យបានជំនាញសម្រាប់ផលិតកម្មដើម្បីឲ្យកម្មករកសិករជាពិសេសគឺកសិករក្រីក្រទី13ស្នើសម្រាប់ដល់ថាភិបាលរៀបចំយន្តការការពារកម្មករចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសហើយមានសន្តិភាពនិងធានាកុំឲ្យមានកម្មករធនៈស្រុករួមផុតឲ្យកម្មករធនៈស្រុករួមផុតពីការជួញដូរកេងប្រវ័ញ្ចនិងការរំលោភបំពានសិទ្ធិសេរីភាពរបស់ពួកគេយើងចង់ក៏ស្នើសូមឲ្យរដ្ឋាភិបាលចាត់វិធានការបានតឹងរឹងចំពោះក្រុមហ៊ុននិងមន្ត្រីខុសត្រូវមួយចំនួនបានផ្ទុះព្រោះអង្គទុច្ចរិតមកលើកម្មករយោចិតករណីខ្លះមានបាត់ក្រុមហ៊ុនឬក៏បាត់កូនចាក់បានបានបើកប្រាក់ខែនិងអត្ថប្រយោជន៍ផ្សេងៗ
ជូនទៅដល់កម្មករបានមិនត្រូវតាមច្បាប់ឡើយទី15ស្នើរដ្ឋាភិបាលពង្រឹងនឹងការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈមុខរបរនឹងការងារប្រកបដោយគុណភាពសុខភាពសម្រាប់យុវជនជាពិសេសគឺស្ត្រីវ័យក្មេងទី16ស្នើរដ្ឋាភិបាលមានវិធានការបានតាំងឡើងដល់ក្រុមហ៊ុនគប់ឲ្យគប់ឲ្យក្រុមហ៊ុនធ្វើអបានតាំងរឹងដល់ក្រុមហ៊ុនឲ្យរៀបចំបរិស្ថានសន្តិសុខសុខភាពនៅកន្លែងការងារដើម្បីផ្ដល់សុខភាពដូចជាផាសុខភាពដល់កម្មករយោធិតបញ្ឈប់ការបញ្ចេញចោលនៅការសំណល់រាវរឹងនិងជាពលសេនសេដែលដល់អបពលដល់សុខភាពមនុស្សនិងសត្វវិញទាំងបរិស្ថានទី17ជាស្នើរដ្ឋាភិបាលនិងរដ្ឋសភាជាតិជួយអន្តរាគមន៍ឲ្យកម្មករនិយោជិតនិងសហជីពដែលក្រុមហ៊ុនជួយហួយក្រុមហ៊ុន GSD ក្រុមហ៊ុនមេរៀនក្រុមហ៊ុន Capital ក្រុមហ៊ុនសេតតំណាងដំណើរក្រុមហ៊ុនពេលវិញណាក្រុមហ៊ុនVE នឹងប្រធានអន្តរជាតិក្រុមហ៊ុនស្នាមហ៊ុនកោតាមបែបពួកគេបានចូលរកការវិញបានប្រាក់រំលឹកឲ្យពួកគេទៅតាមច្បាប់
ដែលបានស្ដាប់ចំណងមកសហភាពការងាររបស់ខ្ញុំគឺថាមានរហូតដល់99ម្ដងនៅក្នុងនោះរួមព្រមក្នុងតឡាការ58ហើយដែលយើងសិក្សា14ប៉ុណ្ណោះគឺខ្ញុំបានស្ដាប់ហ្នឹងដែរបន្ទាប់ពីនេះគឺរដ្ឋាភិបាលបានជួយដោះស្រាយជាមួយខ្លួនមែនទេប៉ុន្តែបានដោះស្រាយបានប្រហែលជា 10% ជាងប៉ុណ្ណោះអញ្ចឹងលើរឿងត្រាទៀតខ្ញុំយើងស្នើបន្តធ្វើការដោះស្រាយដើម្បីឲ្យយើងមានសេរីភាពហើយក៏ដូចជាច្បាប់ថាយុវជនបានស្នើ16ចំណុចប៉ុន្តែពេលនេះគឺត្រូវរដ្ឋាភិបាលយកទៅពិនិត្យក៏ដូចជាសុភាពប៉ុន្តែ10ចំណុចទេអញ្ចឹងយើងនឹងទៅស្នើឲ្យពិនិត្យទាំង16ចំណុចនេះព្រោះដើម្បីធានាសិទ្ធិរបស់កម្មករនិយោជិតហើយបើសិនជាកម្មករនិយោជិតអត់មានសិទ្ធិទេសហជីពអត់មានសិទ្ធិទេពួកគាត់នឹងត្រូវបានពេញប្រវត្តិដោយនិយោជកហើយតាមនេះដែលបង្ខំទៅតាមមូលដ្ឋានសិទ្ធិរបស់គាត់ប្រយ័ត្នរបស់គាត់ក៏បានកាត់បានអញ្ចឹងអត់ទៅនេះគឺយើងស្នើដល់ប្រទេសរបស់កម្មករបស់សហជីពហើយព្រោះយ៉ាងណាសម្រួលតាមសហជីពដើម្បីធានាដល់កម្មកររបស់យើងឲ្យមានឱកាសក្នុងការការពារសិទ្ធិហើយផងដាក់បកលើយើងអត់ចង់ធ្វើបទកម្មយើងអត់ចង់ធ្វើការតវ៉ាយើងអត់ចង់ធ្វើអីដែលខុសពីគេពីប៉ុន្តែយើងក៏ចង់មានស្បែកឬក៏មានឱកាសក្នុងការតស៊ូបតិស្មារតីស្មារតីក្នុងវិជ្ជាដើម្បីឲ្យនៅក្នុងវិស័យការងាររបស់យើងបានទទួលបានផលប្រយោជន៍ដែរហើយយើងក៏នឹងធ្វើការកន្លងមកក៏មានការអនុវត្តរបស់ស្មារតីផ្សេងដែរនៅក្នុងវិស័យការងារសហជីពឯករាជ្យទៅពួកយើងនឹងថាមានបំណងច្រើនប៉ុន្តែសហជីពផ្សេងទៀតដែលគាំទ្រក្រុមហ៊ុនគាំទ្រដាក់បាក់ផ្សេងផ្សេងតាមយើងដាក់ដាក់ធ្វើអញ្ចឹងយើងក៏ស្មើឲ្យប្រមិចសម្រួលនៅក្នុងវិស័យការងារនេះគឺថាឲ្យមានលក្ខណៈភាសាអបអរសាទរទីនេះអតីតគរអបអរជាតិរួមគ្នាដើម្បីការពារសិទ្ធិកម្មករសិទ្ធិកម្មករគឺជាសិទ្ធិមនុស្សបាទសូមអរគុណសូមអរគុណបាទមកទៀតក៏សំខាន់បាទរសាអ៊ីបេគឺរសាការងាររបស់កម្មកររសារដ្ឋាភិបាលកម្ពុជាមួយសហគមន៍អរិទ្ធប្រពន្ធជាដែរចំពោះការបាត់បង់អ៊ីបេក៏សូមអរគុណដល់លោកគ្រូដែលជាសហគមន៍ការងារកម្ពុជាមានការរំខានមានការកេងប្រវ័ញ្ចដូចជាដើមគឺកម្មករកម្មការិនីកំពុងព្រួយបារម្ភអំពីការបាត់បង់ PPA ចាសសង្ឃឹមថារដ្ឋាភិបាលនឹងព្យាយាមដើម្បីរក្សា EVA រក្សា EVA ឬរក្សាឆ្នាំបាយរបស់កម្មករយកចិត្តទុកដាក់ជាមួយនឹងកម្មករគឺរក្សា EVA មែនទេបាទសកលនេះគឺសំខាន់ហើយខ្ញុំកត់បន្តិចទៅគឺជាសិទ្ធិមនុស្សអរគុណបន្តឲ្យយើងមានការសម្ដែងរបស់ដោយបងប្អូនជនជាតិបានពុតិចនៅនៅពីសមាគមយុវជនជនជាតិបានពុតិចកម្ពុជាហៅថាសញ្ញាបត្រសូមជម្រាបទស្សនៈរបស់សមាគមពុតិចតាមរយៈសិទ្ធិមរតកមកឲ្យគេមើលក្រោយផងតែចិត្តគេមើលខ្នងយើងហីបាទ
តើចង់ខ្ញុំសេអីតិចទេទៅកាន់អឺអ្នកណាក៏បានដែរចា៎ដែរមើលសំដីរបស់មិនដែរប៉ះមានដែរថ្មីហើយជួយប្រាប់អ្នកទេសនាបានទេចា៎បាទអឺសូមសូមបាទអរគុណដល់បងប្អូនអរគ្នានៅទីនេះអឺជារំខានរបស់ខ្ញុំដែរបានមកទីនេះហើយខ្ញុំមានអឺការសប្បាយចិត្តមែនតើបងឯងក៏មិនចូលរត់ដែរបងចូលរួមសម្ដែងកាមេរ៉ាខ្ញុំទៅទៅនេះអត់ទៅជាជាតាមតិចតិចអឺទូទៅនៅព្រះជិរិតតាមពីជាអត្តន័យនៃបទចម្រៀងរបាំប្រពៃណីនៃបទនេះចង់បង្ហាញអំពីការសាមគ្គីការកាពីវប្បធម៌ការកាពីធនធានធម្មជាតិក៏ដូចជាការដូចថាចង់បង្ហាញអំពីអត្តសញ្ញាណរបស់ការគោរពសិទ្ធិជំនឿដើមភាគតិចគឺជាការគោរពសិទ្ធិមនុស្សចា៎សូមអរគុណចំពោះក្រុមរំបានជំនឿដើមភាគតិចចា៎បាទយើងមានដល់ជាដាក់តិចមានពណ៌ក្រុមទំពួនចរាយក្រុមនេះរួមបានចូលរួមសម្ដែងពេលនេះបាទចឹងអរគុណច្រើនមែនទែនបងប្អូនបាទអរគុណចា៎បាទជើងមកនឹងមានទិវាសិទ្ធិមនុស្សនៅថ្ងៃ10ធ្នូដាក់ចូលទៅក្នុងថ្ងៃឈប់សម្រាកសាធារណៈដូចណាមែនទេចា៎បើសិនជាអត់មានការដាក់នៅទិវាសិទ្ធិមនុស្សជាថ្ងៃឈប់សម្រាកសាធារណៈដូចឆ្នាំនេះទេពួកយើងនឹងមិនបានមកជួបជុំគ្នានៅចំថ្ងៃ10ធ្នូដូចនេះទេមែនទេចា៎អញ្ចឹងបើយើងនិយាយថាសិទ្ធិមនុស្សជាសិទ្ធិដែលចម្បងគឺតកតទៅនឹងសិទ្ធិជីវិតរស់នៅរបស់យើងគឺពាក់ព័ន្ធទៅនឹងសិទ្ធិមនុស្សយើងត្រូវការសិទ្ធិមនុស្សអញ្ចឹងយើងក៏ត្រូវការថ្ងៃទិវាសិទ្ធិមនុស្ស10ធ្នូដែរមែនទេចា៎ចាកម្មវិធីបន្ទាប់គឺជាចំណាប់អារម្មណ៍របស់តំណាងប្រចាំប្រទេសនៃការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអន្តរជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបាទដោយសារតែខាងតំណាងរបស់ឧត្តមស្នងការតំការសិទ្ធិជាតិទទួលបន្ទុកសិទ្ធិមនុស្សលោកមានធរៈបាទអញ្ចឹងប្រហែលជាយើងនឹងបន្តរៀបរាប់ផ្សេងទៀតបាទការអភិវឌ្ឍត្រូវតែមានការគោរពសិទ្ធិមនុស្សការគោរពសិទ្ធិការងារគឺជាការគោរពសិទ្ធិមនុស្សការគោរពសិទ្ធិការគោរពសិទ្ធិនិងសេរីភាពបញ្ចេញមតិគឺជាការគោរពសិទ្ធិមនុស្សចា៎ជាតិបន្តដោយសារតែចា៎ដោយសារតែអ
វត្តមានរបស់តំណាងម្ដងស្នងការសិទ្ធិមនុស្សទទួលនៅកិច្ចសិទ្ធិមនុស្សនៅកម្ពុជាអញ្ជើញទីខ្ញុំសូមគោរពអញ្ជើញលោកនាយរដ្ឋមន្ត្រីនយោបាយប្រតិបត្តិនៃអង្គការច្រាក់អញ្ជើញមកសរុបបញ្ចប់កម្មវិធីនៅពេលនេះចាសសូមគោរពអញ្ជើញកម្មវិធីទេដែលសារយើងរំចាំពួកលោកប្រវិតវេគូលអត់ជាប់កម្មវិធីបន្តិចនៅស្ថាប័នឆ្លៃភ្នំពេញអញ្ចឹងខ្ញុំសូមអនុញ្ញាតថ្លែងសារបទជួយនេះមុនគាត់បន្តិចហើយនៅពេលទៅគាត់អញ្ជើញមកនឹងអនុញ្ញាតឲ្យគាត់បន្តហើយបាទសូមក្រាបថ្វាយបង្គំព្រះសិរាលោកគណៈជិតតាមទីគ្រប់ស្ថានភាពសូមគោរពលោកមេសាប្រធានក្រុមប្រឹក្សាដល់នឹងអង្គការសម្ព័ន្ធការពារសិទ្ធិមនុស្សកម្ពុជានិងជាអគ្គលេខាធិការសមាគមអាហិតទីគ្រប់សូមគោរពលោកមេសាទីប្រឹក្សាចំពោះនៃអង្គការសម្ព័ន្ធការពារសិទ្ធិមនុស្សកម្ពុជាទីគ្រប់សូមគោរពអគ្គរដ្ឋទូតអគ្គរដ្ឋទូតក៏ដូចជាមន្ត្រីស្ថានទូតមានដំណាងមានវត្តមាននៅទីនេះបាទសូមគោរពអមលោកស្រីដែលជាមេយុវនិកាយអង្គការសមាគមសហជីពទាំងអស់ទីគោរពស្រឡាញ់រាប់អានអមលោកលោកស្រីមន្ត្រីរាជការកងកម្លាំងប្រវត្តិបានបង្កើតការគ្រប់គ្រងនៅពេញនៅជំនួយរាជការនៅពេញទីគោរពរកការរបស់ខ្លួនសូមគោរពតាមបងបងបងប្អូនដែលជាកម្មកតកម្មការនេះទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំនិយាយថាបានជួយបងប្អូនអរគុណសូមចាំឲ្យបងប្អូនសាទរមួយបាទសូមអរគុណលោកលីសវ៉ាលោកលីគីហើយខ្ញុំសូមអរគុណទុកហើយខ្ញុំពេញចិត្តបាទលោកបានលើកជាអនុសាសន៍រួមនៅក្នុងលោកប្រសាយមួយដែលមានអត្ថន័យថាយើងទាំងអស់គ្នាសូមធ្វើការស្នើសុំដល់រាជរដ្ឋាភិបាលកម្ពុជាលោកទីស្ថាប័នគ្រប់គ្រងធ្វើយ៉ាងណាអនុញ្ញាតឲ្យពលរដ្ឋអនុវត្តសិទ្ធិរបស់ពួកគេដោយពេញលេញតាមតាមព្រៃប្រជាធិបតេយ្យលោកស្នាដៃនៃកិច្ចព្រមព្រៀងប៉ារីសការលើកឡើងអំពីសន្តិភាពជាផ្នែកសាខាទីកម្មវិធីនៃការវិវត្តនៃសេចក្តីសុខតើប្រទេសបានបំពេញសង្កេតឲ្យខ្លាំងខ្លាំងមួយនោះបាទសម្រាប់ទីក្រៅទីក្រៅនេះខ្ញុំបងបាទអលោកសូមជំរុញលើកចិត្តដល់អាជ្ញាធររដ្ឋឲ្យយើងត្រឡប់ទៅរកការគោរពក្នុងការការពារសិទ្ធិមនុស្សរបស់សហគមន៍នៅតាមបទប្បញ្ញត្តិរបស់ជាតិព្រមទាំងបានតាមការសន្យាប្រភេទជាប្រទេសអត្តលើកទី1បាទពេញចិត្តឯងគ្នាហ្នឹងបាទពេញចិត្តទាំងឯងខាងខ្លាំងមួយទៀតបាទហ្នឹងបាទសូមអរគុណជួយព្រឹងបញ្ញាសិទ្ធិមនុស្សនៃប្រជាអបតៃនេះអីបងទើបឆ្លៃឆ្លៃយកងធំខ្លះទៅការជិះកង់ខ្លងផ្សេងខ្លះនៅខេត្តកង់និយាយឲ្យសាមញ្ញជិះកង់ខេត្តកង់នេះដល់ខេត្តកណ្ដាលលឿនសិទ្ធិមនុស្សនៃប្រជាអបតៃកាត់តែជួយលើកចំណានទៅមុខអត់ទេបាទបើមិនចេះដៃមកខាងខ្លាំងណាបាទសូមអរគុណ
ិញបើយើងមិនខ້ອຍលឿនការជិះកង់ឬក៏ធាក់កង់គឺស្ថានភាពសុខភាពនិងជាតិបាយទុកចុះសំសុំសំសុំអត់ទេបងបើគាត់ទាំងដៃខ្លាំងខ្លាំងទៀតហើយបើយើងឈប់ឬក៏មិនឈប់ជិះកង់ឬក៏ធាក់កង់គឺលែងមានការគោរពសុខភាពនិងលែងមានជាតិបាយទាំងឡងប៉ុណ្ណោះប៉ុណ្ណោះបើប៉ុតទាំងដៃខ្លាំងខ្លាំងទៀតបាននោះបងសូមអរគុណបានចឹងទេយើងគួរបញ្ឈប់ជីកង់ឬក៏យើងឈប់ថតណាអត់ព្រមបញ្ឈប់អញបាទបងអត់ទេសូមតែឡាយមួយទៀតនោះបាទអរគុណច្រើនបាទជាច្បាប់ធម្មជាតិរបស់ម្នាក់ម្នាក់មានជីវិតអនាគតការបង្ហើបតែស្លាប់ទៅវិញនៅថ្ងៃណាមួយមិនខានពោះមួយតែមានវាឡើងទៅប្រែខ្លួនបាត់បង់ទៅវិញនៅពេលណាមួយផងដែរតែអ្វីដែលនៅថិតទេតាមតាគឺស្នាដៃកិត្តិយសគេឈ្មោះគុណតម្លៃល្អដើម្បីរំលឹករបស់អ្នកដឹកនាំដែលគោរពសិទ្ធិមនុស្សនិងលើកបង្កើនប្រជាធិបតេយ្យនិងថិតនៅទឹកជាប់ក្នុងបេះដូងប្រជាជនខ្មែរនិងត្រូវបានជាប់ជាប់នៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាជារៀងរហូតគ្មានថ្ងៃសាបសូន្យឡើយប៉ុន្តែបានគាំទ្រអត់សូមចាប់ដៃអធិរមិនតាមទេបាទមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់បុគ្គលិកសមាគមអត់ដល់បុគ្គលិកអង្គការឆ្នាំដែលបានតរតាំងពីម៉ោង4មកចូលបណ្ដានៅទីនេះសូមចាប់ដៃជូនគាត់មួយបាទមកគួរគ្នាបាទហើយសូមអរគុណដល់ក្រុមការងារទាំងអស់ដែលបានប្រឹងប្រែងជួបប្រជុំរៀបចំកម្មវិធីបំដល់ខ្លួននេះរយៈពេល6ខែតាំងពីខែ6រហូតដល់ពេលនេះហើយថ្ងៃនេះគឺបានជួបជុំគំទេងដោយសារតែបងប្អូនប្រជាពលរដ្ឋមន្ត្រីរាជការកម្មករកម្មការនីអ្នកសាស្ត្រក៏មានបានចូលរួមផងសូមចាប់ដៃឲ្យខ្លាំងខ្លាំងមួយទៀតបាទសូមអរគុណហើយខ្ញុំក៏ជាប្រកាសថ្លែងអំណរគុណដល់អាជ្ញាធរសាលារៀនភូមិពេញក៏ដូចជាអាជ្ញាធរខណ្ឌឫស្សីកែវក៏ដូចជាកងសន្តិសុខនៅទីលានជាតិអត្តាយដែលបានជួយជ្រោមជ្រែងបាទទាំងផ្នែកអនាម័យទាំងផ្នែកសន្តិសុខដល់អង្គការមួយសូមចាត់ដៃជូនមួយបាទបាទហើយខ្ញុំក៏ជួយតាមដានដល់ដំណើរការស្រាវជ្រាវសារព័ត៌មានដែលបានផ្ទុកយកនៅទីនេះអព្ភសារនៅអង្គភាពនេះដើម្បីយកទៅផ្សព្វផ្សាយបាទហើយវាមានសារសំខាន់ណាស់ដែលព័ត៌មាននេះត្រូវបានផ្សព្វផ្សាយទូទាំងប្រទេសបាទសូមអរគុណបាទបាទសូមចាប់ដៃមួយទៀតមកជូនអ្នកសារព័ត៌មានបាទបាទជាទីបញ្ចប់តាមនាមខ្ញុំជានាយកប្រតិបត្តិអង្គការសង្គមការពារសិទ្ធិមនុស្សហៅកថាឆាសូមប្រសិទ្ធពរជ័យសេរីសុស្ដីគ្រប់ប្រការជួបកាត់ដល់គណៈអធិបតីភឿនកម្ពុជាអង្គទូតបរទេសនៃប្រទេសតៃគ្រប់សិទ្ធិមនុស្សទាំងអស់នៅមន្ត្រីរាជការនាយកនាយិកាបុគ្គលិកអង្គការសមាគមសិទ្ធិជីវិតបងប្អូនកម្មករកម្មការកម្មការនីទាំងអស់សូមអរគុណសេចក្តីសុខសេចក្តីសប្បាយគំនិតជាទីឡើងបាទសូមអរគុណបាទ
សូមអរគុណបាទសូមអរគុណលោកនាយរដ្ឋមន្ត្រីដែលបានធ្វើចំណាត់ការសរុបទៅតាមកម្មវិធីពិតនេះប៉ុន្តែដោយសារតែក្នុងព្រឹត្តិការណ៍យើងខាងវត្តមានខាងចំណងសាលារដ្ឋាភិបាលនឹងពេញដែលជាដំណើរថាពីដែលលោកនឹងថាយើងបានដាក់លិខិតអញ្ជើញដែរប៉ុន្តែលោកអត់បានចូលរួមហើយកម្មវិធីរបស់យើងក៏មានអនុសាសន៍នឹងដើម្បីដាក់ជូនរដ្ឋាភិបាលដែរទាក់ទងជាមួយនឹងការបញ្ហាសិទ្ធិមនុស្សនេះផងដែរបាទតែដោយសារតែអវត្តមានដំណើររដ្ឋាភិបាលដូច្នេះតែខ្ញុំសូមអញ្ជើញអនុមោទនាពីប្រសាជនគោះនៃអង្គការច្រើនដើម្បីអានហើយថាអានអនុសាសន៍ដែលយើងបានដាក់ចេញទៅអស់ហើយបាទជាសមាជិកគោះដែលជួយទៅអង្គកណ្ដាលទូទាំងអស់បាទលោកប្រធានអនុប្រធានតំណាងឲ្យអង្គការពាក់ព័ន្ធទាំងអស់បាទគឺតំណាងក្នុងកម្មវិធីពិធីសម្រាប់ភ្នូពីជំនាញយើងតាមពិតមកចូលអាការអនុសាសន៍នេះគឺកណ្ដាលបានសូមជម្រាបជូនថាយើងយកតាមអង្គការសុខភាពតិចបាទបើពុទ្ធគឺដំណើរមកដល់ហើយយើងហើយស្គមថាហើយតាមទីប៉ុតគឺមកថាការអង្គការសុខភាពនៅខាងទីមនុស្សបាទបាទចូលរួមជាមួយដែរដូច្នេះក៏សូមអរគុណអស់យើងមកជ័យទាំងអស់ព្រោះតាតាំងតែពីទៅជារួមចាំហើយតាមតាមទៅយើងនិយាយជារឿងបទរួមចាំបាទតែគឺថាតាមពិតខ្ញុំមកត្រូវទូរទស្សន៍ទីអាននេះសាស្ត្រនេះទេតែដោយតាមពីតម្រូវការខ្ញុំជឿអានទៅចុះបាទបាទខ្ញុំអានតែម្ដងអនុសាសន៍របស់អង្គការសុខភាពជូនចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលពីការអភិវឌ្ឍសុខភាពនិងលទ្ធិទៅបាយនៅកម្ពុជាអង្គការសុខភាពការពារសុខភាពកម្ពុជាអន្តរជាតិថាជីវនិងអង្គការសង្គមជីវិតចំនួន20អង្គការដែលមានរីកឈ្មោះខាងក្រោមសូមយកឱកាសនេះពីជំនួយនៃទីវាសុខភាពភ្នំ1948 2019ជូនអនុសាសន៍សំខាន់សំខាន់មួយចំនួនជូនរាជរដ្ឋាភិបាលនៃប្រទេសជាតិកម្ពុជាដើម្បីជាឲ្យការអភិវឌ្ឍសុខភាពនិងលទ្ធិប្រជាធិបតេយ្យជាប្រតីស្របតាមបទដ្ឋានអន្តរជាតិនិងរដ្ឋធម្មនុញ្ញនៃប្រទេសជាតិកម្ពុជាសេចក្តីថ្លែងការណ៍នៃអំពីស្ថានភាពសុខភាពនិងលទ្ធិប្រជាធិបតេយ្យជាចំណុចចាប់ផ្ដើមល្អជាចំណុចចាប់ផ្ដើមល្អដែលកម្ពុជាមានរដ្ឋធម្មនុញ្ញដែលបានលើកទឹកចិត្តជោគវាសនានៃប្រទេសជាតិមានត្រាទី51នឹងផ្ដល់សិទ្ធិសេរីភាពពេញលេញដល់មូលជូនប្រជារដ្ឋជាប្រដ្ឋទាំងពីរភេទនិងគាំទ្រធម្មនុញ្ញព្រះប្រកាសបតិការសញ្ញានិងសញ្ញាអន្តរជាតិស្រីពីសិទ្ធិមនុស្សភាពផ្សារឡើងនៃសេដ្ឋកិច្ចឯកអរការប្រព័ន្ធនិងភាពសុខបែបបែបពីការចម្រើននៃប្រព័ន្ធសុខស្បាយសង្គមជីវភាពប្រជារដ្ឋការសភាពក្នុងការជ្រើសការងារក៏កាន់តែប្រសើរការធ្វើដំណើរឡើងទន្ទឹមនឹងនេះពួកយើងក៏បានពិនិត្យមើលខ្លួនថាការអនុវត្តនឹងការលើកកម្ពស់សិទ្ធិមនុស្សនិងប្រជាប្រិយនិងប្រជាប្រិយនៅក្នុងតំបន់ខាងតាមប្រវត្តិដែលបានធ្វើប្រាយឬតាក់តៃរួចមកហើយនោះទេដូចជាការរកព្រួយក្នុងរបាយការណ៍នេះតម្លៃរបស់គណៈកម្មការអភិរក្សជាជួររដ្ឋបាលតាមថ្ងៃទី12ខែកញ្ញាឆ្នាំ2019ជាមួយទីលាន
ស្មារតីនៃការបង្រួបបង្រួមជាតិពិតប្រាកដផងប្រកបមានបាននាពេលបច្ចុប្បន្នក្នុងកណ្ដាលខែកណ្ដាលបច្ចុប្បន្នទាំងពីរមានដំណោះមួយទៀតសន្តិនយោបាយប្រព័ន្ធសន្តិនយោបាយប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋដែលពលរដ្ឋស្រឡាញ់ការបោះឆ្នោតរបស់ជារដ្ឋជាម្ចាស់ទេមិនត្រូវបានគោរពដោយគ្រប់និងយ៉ាងមកចប់ជាទូទៅប្រជាពលរដ្ឋកម្ពុជាប្រព័ន្ធអាចអនុវត្តសិទ្ធិរបស់ពួកគេបានដែលមិនបានអនុវត្តសិទ្ធិរបស់គេបានពេញលេញដែលលើកការបញ្ជាក់ទេពាក់ព័ន្ធនឹងកិច្ចការសាធារណៈនយោបាយការជួបជុំសាធារណៈពលរដ្ឋផ្ដល់នៃការទទួលឬកង្វះខាតនៃឯកភាពជាតិលើសេរីសម្បត្តិភូមិភូមិដូចជាអធិបតេយ្យភាពយុទ្ធសាស្ត្រឬនយោបាយអន្តរជាតិនិងសេរីភាពសង្គមសំខាន់សំខាន់ដែលជាមូលហេតុចម្បងកើតមកពីការកើឡើងនៃអំណាចកពូលខ្វះតុល្យភាពនិងខ្វះចន្ទៈឬវប្បធម៌ប្រជាធិបតេយ្យសេរីភាពសារព័ត៌មានសិទ្ធិពលរដ្ឋនិងកូនគុតប្រពន្ធរបស់ជាតិក៏នៅជាចំណុចពពុះជំនះដែលហៅថា challenge នៅឡើយមូលហេតុទាំងឡាយខាងលើនាំឲ្យកម្ពុជាមិនអាចមានការអភិវឌ្ឍសមស្របទៅជានយោបាយខ្វះសន្តិភាពពេញលេញនិងខ្វះនឹងខ្វះផលយ៉ាងធ្ងន់ធ្ងរដល់សក្តានុពលរបស់ប្រជាជាតិជាតិខ្មែរដែលជាផ្ទាល់បែបសម្ពាធនិងការបង្ហូរឈាមជាច្រើនប្រវត្តិនេះបន្ថែមពីលើនេះទៀតស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមកម្ពុជាមានការលំបាកខ្លាំងជាតិបើសិនបើកម្ពុជារងសង្គ្រាមនយោបាយជាច្បាប់អង្គការដោយសារពលរដ្ឋរដ្ឋាភិបាលមិនអនុវត្តពីសិទ្ធិមនុស្សជាតិបតីនិងកិច្ចប្រំពៃសន្តិភាពនៅទីក្រុងប៉ារីសនិងការបាត់បង់ការអនុគ្រោះពន្ធពីសហគមន៍អាស៊ានអឺរ៉ុបនិងសារព័ត៌មានជាដើមជាតិចុងហើយជាតិចុងមានផលតកកលទីសាភពបញ្ញាទីយើងមានអនុសាសន៍បាទយើងនិយាយពីការប្រាជ្ញានៃរបស់ហើយបានបាទបាទយើងនិយាយពីបញ្ហានេះយើងត្រូវទៅលើទីរបស់សង្គមទៅទីគួររបស់សាយ៉ាងម៉េចអញ្ចឹងខ្ញុំសូមអញ្ជើញអនុសាសន៍ទូទៅឬក៏របស់ស្រ័យទូទៅបាទឬក៏អនុសាសន៍រួមបាទចោលរួចទេបាទដើម្បីឲ្យបញ្ហាទុំទុំបានដោះស្រាយយើងទាំងអស់គ្នាសូមធ្វើសេចក្តីស្នើសុំដល់រាជរដ្ឋាភិបាលកម្ពុជានិងគុតស្ថាប័នព្រោះយ៉ាងណាអនុវត្តឲ្យពលអនុញ្ញាតឲ្យពលរដ្ឋកម្ពុជាអនុវត្តសិទ្ធិរបស់ពួកគេដោយពេញលេញតាមផ្លូវប្រជាធិបតេយ្យរំលឹកស្មារតីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសការរួមរួមអោប្រសពជាតិជាមហាជនសាខ្មែរព្រោះកម្ពុជាមានការអនុវត្តសិទ្ធិរបស់ដើម្បីអនុវត្តដើម្បីឲ្យអនុសាសន៍ទៅមើលប្រព័ន្ធសម្រាប់បន្តពីរដ្ឋាភិបាលកម្ពុជានិងអ្នកពាក់ព័ន្ធទាំងអស់គួរទី1ចាត់ទុកសិទ្ធិនេះឬកម្លាំងសរុបជាធំកំពូលហើយការអនុវត្តណាក៏ដោយមិនត្រូវឲ្យសិទ្ធិគុណតម្លៃនិងសេចក្តីថ្លៃថ្នូររបស់គាត់ត្រូវបានរំលោភចាត់ទុកបញ្ហាសិទ្ធិនេះជាអតិភិបហើយអរហើយមនុស្សជាសភាវៈបកបំរដែលពុំអាចជួបបាននិងចូលតាមបានព្រោះអព្ភនិយមនិងគិតកម្មកិច្ចពលរជាឧបសគ្គឡើយទី2ពលរពង្រឹងនិងធ្វើឲ្យច្បាស់នៅការអនុវត្តនៃកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីស20ទៅ23ដុល្លារអព្ភនិយមរបស់កម្ពុជាលោកផងនៃប្រទេសជាតិកម្ពុជា
ហើយមានអង្គការសហប្រជាជាតិសញ្ញាមួយសញ្ញាស្ដីពីសិទ្ធិមនុស្សរួមរួមទាំងផ្សាយផ្សាយគោលយុទ្ធសាស្ត្រច្បាប់នគរការយ៉ាងនេះទៅជាវប្បធម៌ប្រជាធិបតេយ្យមួយនៅកម្ពុជាហើយជំរុញការបំបត្តិនៅវប្បធម៌នេះប្រនយោបាយនៅដំណើរហើយជំរុញការបំបត្តិនៅវប្បធម៌នេះប្រនយោបាយក្នុងដំណើរសិរោនិងគណៈបកនយោបាយទាំងឡាយទី3បើអតិថិជនស្គាល់ពីគ្រប់គ្រងនយោបាយដោយសន្តិវិធីហើយបានសេរីមានការរារាំងរួមមានស្គាល់ពីដោយរូបវ័ន្តតាមបច្ចេកទេសការជួបជុំទីសាធារណៈនិងការបោះឆ្នោតទី4បង្កើននិងធានាឲ្យសេរីភាពសារព័ត៌សារព័ត៌មានវិជ្ជាជីវៈបានដំណើរការដោយសេរីនិងគ្មានការរំខានទី5ធ្វើការកែតម្រូវនិងធានាឲ្យតាមតែបាននៅស្ថាប័នវិជ្ជាជីវៈទាំង3ឲ្យមានឯករាជ្យឯករាជ្យភាពដើម្បីធានាភាពរុងរឿងរយៈពេលវែងរបស់កម្ពុជារួមទាំងការរសារបានរួមទាំងការរសារឲ្យបាននៅអភិប្រិយភាពនៃកងកម្លាំងប្រដាប់អាវុធទី6ហើយដើម្បីពង្រឹងវិសាលភាពនៃគោលការណ៍ប្រជាធិបតេយ្យការអភិវឌ្ឍរាជរដ្ឋាភិបាលកម្ពុជាស្ថាប័នទេបញ្ញត្តិគួរគាំទ្រការស្នើសុំការទទួលច្បាប់អង្គការរដ្ឋាភិបាលដែលកំពុងអនុវត្តបានធ្វើពលិលប្រកបដោយសន្តិភាពនិងការប្រកួតប្រជែងទី7ការបំពេញលក្ខខណ្ឌលើការអនុវត្តគុណជាសញ្ញាបង្ហាញថារាជរដ្ឋាភិបាលទទួលខុសនៃការគោរពសិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋនិងគោលការណ៍ប្រជាធិបតេយ្យនៅកម្ពុជាទី8ដែលជាទីបន្ទាប់ដោយយោងទៅលើហេតុផលដែលបើយោងលើផលប្រជាជាតិរាជរដ្ឋាភិបាលគួរបើកឲ្យមានការចរចាបញ្ចប់ដំណោះនយោបាយនិងដោះស្រាយបញ្ហាដល់អ្នកនយោបាយនិងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋវិញទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានឧទាហរណ៍ថាពលមានអ្វីត្រូវខុសថាឬបាត់បង់ចំពោះកណ្ដាលបងដើម្បីធ្វើប្រយោជន៍ជាតិនិងការបង្កើននៅអង្គរចំពោះនៅការបង្កើននៅអង្គរឡើយក្នុងលោកនេះគឺមានតែការអបអរសាទរពីមហាជនជាតិអន្តរជាតិតែប៉ុណ្ណោះដូចនេះដែរដូចនេះដែរក៏គ្មានអ្វីដែលនៅអមតៈចំពោះសម្បត្តិក្នុងលោកនេះតែបើទោះជាមានតម្លៃធំពេញប៉ុណ្ណាក៏ដោយអ្វីអ្វីត្រូវតែសាបសូន្យនិយាយថាបុកបុកនេះតែទោះជាគំរូនៃស្នាដៃល្អរបស់មានដឹកនាំនៅនៅជាមួយប្រជាប្រដ្ឋនិងប្រទេសកម្ពុជាជាអមតៈទីចុងក្រោយពួកយើងត្រៀមខ្លួនជាស្រេចដើម្បីសហការនិងជួយជ្រែកលើការរវត្តនៅសហគមន៍ក្នុងនាមជាទូលពួកឯងក្នុងនាមជាទូលអង្គអេក្រិកតាមគ្រប់សមត្ថភាពដែលធ្វើទៅបានដើម្បីប្រយុទ្ធប្រយោជន៍រួមនិងដោយគ្មានការប្រកាន់បក្សព្រមពេញផ្នែកទី10ធ្នូពុទ្ធសករាជ2563ត្រូវនឹងគ្រិស្តសករាជ2019អង្គការសង្គមសង្គមដែលគាំទ្រអរិយសាស្ត្រខាងលើនេះមានដូចតទៅទី1អង្គការក្រុមការងារដើម្បីដោះស្រាយចំណុច ACT សមាគមសិទ្ធិមនុស្សនិងអភិវឌ្ឍអង្គការកម្ពុជាអង្គការអង្គការសមាគមសម្ព័ន្ធសមាគមកសិករកម្ពុជា CCSC និងចាប់រងកម្ពុជាដើម្បីប្រព័ន្ធសុខាអេក្រិក CCIM សហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជា CFSWR អង្គការមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់កម្ពុជា CLPC
បញ្ចប់ដល់ពីរដ្ឋអំបីតារវត្ត PD PC PDP Center សូមអង្គការសង្គមការពារសិទ្ធិមនុស្សកម្ពុជាអន្តរជាតិសហភាពការងារកម្ពុជា LCIC បញ្ចប់ដល់សង្គមការងារនិងសិទ្ធិមនុស្សសង្គ្រោះបញ្ចប់ដល់កម្ពុជាអំបីការពារសិទ្ធិមនុស្ស CCP CR គណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីយុត្តិធម៌នៅកម្ពុជាខំប្រែអង្គការសមាជិកដើម្បីសង្គម CBS សមាគមបណ្ដាជនជុំកម្ពុជា CYN អង្គការសន្តិភាពកម្ពុជា EC អង្គការសិទ្ធិមនុស្សដើម្បីតំណាងភាពនិងសន្តិភាព HROP សមាគមប្រតិវិ IDA សមាគមកម្ពុជាសមាគមផ្នែកកម្ពុជាក្រៅដើម្បីសិទ្ធិមនុស្សនិងការវិវត្ត PPPHRDA អង្គការអភិវឌ្ឍន៍ស្ត្រីក្រីក្រក្នុងទីក្រុង UPWD អង្គការសង្គមប្របីសេដ្ឋកិច្ចនិងកសិកម្មសង្គម CISA អង្គការសមាគមទីក្រុង SPP អង្គការកម្ពុជារបស់ប្រជាយុវជន YRDP អសរពតចាប់តែអរអរតតតជំនឿសិទ្ធិមនុស្សដល់ព្រោះបាទអរគុណលោកលោកស្ថាប័នទីប្រឹក្សាចំពោះនៃអង្គការច្រាក់ដែលបានណែនាំសាស្ត្រាចារ្យដែលអង្គការសង្គមសង្គមចូលរួមប្រឹក្សាកម្មវិធីនេះបាទដោយសារតែបន្តិចទៀតដំណើរ IU អនគាត់នឹងមានស្ទីកប្រកបធ្វើដំណើរតាមផ្លូវមកទីដល់ហើយប៉ុន្តែយើងនឹងមានការសម្ដែងនៅទេសនីយភាពឆាយ៉ាងខ្មែរបាទដើម្បីឲ្យអស់លោកស្រីទស្សនាបាទសូមជើញទស្សនាទស្សនីយភាពឆាយ៉ាងបាទសូមជម្រាបស្វាគមន៍ទេThank you.
មិនដែរដើមភេតិចបាទសូមអញ្ជើញខាងជំនាញដើមភេតិចលោកគ្រឿងជំនាញបាទចា៎លោកមកមកបាទអញ្ជើញអ្នកតារាជំនាញខាងជំនាញដើមភេតិចបាទខាងមុននឹងស្វាគមន៍ក្រុមជំនាញជំនាញដើមភេតិចរបស់សិយានេះខ្ញុំក៏សូមប្រកាសរកអ្នកដែលអាចជំនាញចំចောင်းជំនាញជំនាញកាត់អូមានអីចា៎មានអ្នកដែលចង់មកបង្ហើសំនៀងនៅពេលនេះទេតើតើតំណាងកម្មករកបាញ់ឬមួយក៏អ្នកដែលអាចច្រៀងដែលធ្លាប់ច្រៀងឬក៏ចម្រៀងជុំវិញនឹងចម្រៀងអប់រំចាឬក៏សេចម្រៀងបែបជាសេអប់រំអីចឹងចាមានទេចាបើសិនជាមានគឺយើងផ្ដល់ឱកាសជូននៅក្នុងការច្រៀងនៅចម្រៀងបែបចម្រៀងផ្ញើសារអប់រំអីជាដើមចា៎ចា៎បើសិនជាមិកសូមអញ្ជើញវេទិកាចា៎សូមអញ្ជើញចា៎ជាបន្តសូមស្វាគមន៍ក្រុមចម្រៀងជុំជាដើមភាគតិចអភិសិទ្ធសាគួយចា៎សូមរង់ចាំសម្រាប់ដូចតទៅចា៎ให้จีจนจีดตัวให้คำเล็กจนจีดให้จีจนจีดตัวให้คำเล็กจนจีดให้ยังอ่านว่าอ่านได้แล้วทุกไรมีจนจีดให้บ้านยังอ่านว่าอ่านได้แล้วทุกไรมีจนเจี๊ยบให้บ้านให้จีจนเจี๊ยบทางยึดให้ใครก็ตึ้งเรื่องแท้จนเจี๊ยบให้จีจนเจี๊ยบทางยึดให้ใครก็ตึ้งเรื่องแท้จนเจี๊ยบบ่อ่านบ่อ่านคำกระจนใกล้ให้บังตรงได้อ่านสังตัวพันธุ์บ่าอ่านความกระไรจนเกลียให้บางครั้งได้อ่านสังตัวบัดพระมีหายปื้ดแสเพียงสังกรรมกลางพระมีหายปื้ดแสเพียงสังกรรมกลางเตี้ยจุยเตี้ยจุยไทยรังสารยอมอ่านปันตังเพียสายเพียจุยเพียจุยไทยรังสรรค์ยอมอ่านปันตังเพียสาย
អរគុណបាទខាងបងប្អូនជាទីស្រឡាញ់ទៅបងស្រាប់អរគុណបងមួយបាទអរគុណបាទអាចជួយបង្ហាញពីអត្តន័យមិនតិចនោះបាទបាទសូមអត្តន័យថាមានន័យថាម៉េចទៅបាទប្រហែលជា30វិនាទីបាទបាទជំរុញសូមជំរុញសូមអ្នកគ្នាបាទនេះដែរគឺមានអត្តន័យចង់ឲ្យពួកយើងចេះសាមគ្គីគ្នាចេះថែរក្សាប្រពៃណីហើយចូលរួមក្នុងថ្ងៃទិវាជាតិដើមប្រទេសថ្ងៃ8សីហាបាទអរគុណបងប្អូនបាទអរគុណបាទបងប្អូនបាទព្រោះមែនតើបាទអរគុណបាទជួយបាទបាទថ្ងៃនេះគឺពិតជាសប្បាយជាមួយនឹងការជួបប្រពៃណីសិទ្ធិមនុស្សបាទខ្ញុំហើយយើងមានការសម្ដែងពីសិល្បៈផ្សេងៗបង្ហាញនឹងការចូលរួមប្រវត្តិខុសទូ71នៃទិវាសិទ្ធិមនុស្សអន្តរជាតិបាត់ធ្នូអបអសាទរទិវាសិទ្ធិមនុស្សអន្តរជាតិបាត់ធ្នូគោរពសិទ្ធិកម្មករទីគោរពសិទ្ធិមនុស្សការអភិវឌ្ឍត្រូវតែមានការគោរពសិទ្ធិមនុស្សបាទអរគុណច្រើនបាទបាទហើយខាងតំណាងកម្មករបាទមានអ្នកមកច្រៀងចម្រៀងចង់បង្ហាញទេបាទខាងកម្មករបាទបើមានសូមអញ្ជើញបាទខាងតំណាងកម្មករបាទមាននេះចា៎អូខេកម្មករគឺមានចម្រៀងទ្រុសទ្រុសច្រើនណាស់ប៉ុន្តែអត់បានត្រៀមណាមាននេះបើមានសូមអញ្ជើញមកកាន់វេទិកាខាងលើនេះមកចា៎បាទអញ្ចឹងមិញខាងកម្មករអត់មានខាងយុវជនបាទហើយយុវជនយើងផងផងបាទមានជំនាញផ្សេងផ្សេងទៅបរិស្ថានគុណធានរបស់ប្រជាអីបាទមានជំនាញមកអីទៀតគឺមានចាក់ការរបស់ប្រជាបាទសូមជាជំនឿដល់បងប្អូនប្រជាពលរដ្ឋពេលមកដល់នេះគឺបងគឺមានតាមពីបងប្អូនបងប្អូនរួមគ្នាទៅទៅតែទីនេះបាទតែយើងនេះឆ្លងរួមគ្នាចែកមកពេលដែរការប្រកួតទីសាធារណៈខ្លួនគឺជាការបង្ហាញពីការប្រហាក់នៅក្នុងដំណាក់នៃការគោរពសិទ្ធិមនុស្សទាំងអស់ប៉ុន្តែសូមបញ្ជាក់ថាមិនមែនសិទ្ធិមនុស្សមានតែនៅក្នុងរបបនេះទេគឺសិទ្ធិមនុស្សមានតែនៅក្នុងខ្មែររបស់ខ្មែរតាមជាអាទិភាពរបស់គឺប្រព័ន្ធរបស់ខ្លួនដែលបានជួយនេះគឺជាការបង្ហាញពីការគោរពរបស់ខ្លួនសិទ្ធិមនុស្សមានតែនៅក្នុងខ្មែរបងប្អូនខ្ញុំមានការបង្ហាញដំណាក់អារម្មណ៍របស់លោកប្រធានមន្ត្រីរដ្ឋាភិបាលដំណាងថាប្រជាពលរដ្ឋ
នៅកាលដែលសង្គមកំពុងពិភាក្សាពីបញ្ហាសុខភាពរបស់ប្រជាជនរបស់យើងហើយនិយាយពីអង្គការអន្តរជាតិ Section High Commissioner for Human Rights and Cambodia ហើយបកប្រែសំខាន់សូមជម្រាបលាព្រះអង្គខ្ញុំបងប្អូន Thank you very much. A very good morning to everyone. Congratulations. Ladies and gentlemen, I'm so happy to be here this morning to mark this special day for International Human Rights Day.បាទអរគុណសួស្តីហើយជំរាបសួរអ្នកចូលរួមទាំងអស់ហើយខ្ញុំមានសេចក្តីសោមនស្សទីមួយមែនទែនដែលបានមកចូលរួមរំលឹកដល់ពលរដ្ឋមនុស្សអន្តរជាតិ And I'm very happy to see the theme of this program is promoting human rights in development, labor rights and rights of indigenous people in Cambodia ហើយក៏ឃើញថាសប្បាយចិត្តដែរដែលមានការចូលរួមពីគ្រប់ផ្នែកទាំងអស់នៃវិស័យសិទ្ធិនោះទាំងការអនុវត្តទាំងខាងជំនឿតាមទិដ្ឋិមានការចូលរួមរបស់គ្នាបាទ I used to thank the Cambodian Human Rights Action Coalition for organizing this event along with many other civil society organizations ហើយក៏សូមថ្លែងអរគុណដល់សម្ព័ន្ធសម្ព័ន្ធអង្គការសម្ព័ន្ធសិទ្ធិនោះបាទហើយបាទយើងហៅថាឆ្លាក់ហ្នឹងគឺបានសហការរៀបចំនៅការរំលឹកពួកវិទ្យាសាស្ត្រនោះនេះ I also wish to thank partners, colleagues and member states, the diplomatic mission for being here and encourage the activities that we are going to do. ហើយក៏សូមថ្លែងអរគុណដល់ដៃគូនិងអ្នកសហការចូលរួមទាំងអស់ដែលបានជួយចូលរួមច្រើនក្នុងការរៀបចំព្រឹត្តិការណ៍ដ៏គួរដ៏មានសារៈសំខាន់នេះ And our office is United Nations Human Rights Office is very proud to support the activities like this in Cambodia ហើយឧត្តមស្នងការសំណួរនៅភ្នំពេញមានមោទនភាពនិងផ្ដល់ការគាំទ្រនៅឲ្យមានរៀបចំព្រឹត្តិការណ៍បែបនេះឡើងAs you know, Cambodia is party to many international human rights instruments, treaties, and documents. យើងបានហៅថាកម្ពុជាគឺជារដ្ឋភាគីនៃអនុសញ្ញានិងសន្ធិសញ្ញាសិទ្ធិមនុស្សជាច្រើន And this gathering is an example of the exercise of rights that are guaranteed by international human rights. ហើយការដែលយើងជួបជុំគ្នាថ្ងៃនេះពិធីថ្ងៃនេះគឺជាឧទាហរណ៍មួយដែលបង្ហាញអំពីការអនុវត្តសិទ្ធិដែលមាននៅក្នុងអនុសញ្ញាសិទ្ធិទាំងនោះ We believe that in order to effectively promote the protection of human rights in a country, the ability to exercise fundamental freedoms such as freedom of association, opinion, expression and assembly are essential. យើងជឿជាក់ថាដើម្បីឲ្យសន្ធិសញ្ញាទាំងនោះអាចអនុវត្តបានគឺមានសារៈសំខាន់ណាស់ដែលយើងអាចចងក្រងជាសមាគមក្តីប្រមូលផ្ដុំគ្នាក្តីឬក៏បញ្ចេញមតិក្តីគឺជា
ការគឺជាឧទាហរណ៍ទាំងឡាយដែលមានចែងឬក៏ជាឧទាហរណ៍ដែលមានដែលយកមកអនុវត្តតាមអនុសញ្ញាសន្តិភាពទាំងនោះ And the United Nations Office, its Human Rights Office, as part of the UN Country Team, has committed to implementing the International United Nations Development Framework, which is called UNDAF, which was formed as a commitment by the United Nations Country Team in line with the 2030 agenda to define responsibility in the development which puts human rights at the priority.ហើយឧត្តមសេនការសំណុំគឺជាផ្នែកមួយនៅក្នុងក្រុមទីភ្នាក់ងារសហជីវជាតិនៅក្នុងប្រទេសកម្ពុជាយើងដឹងហើយថាទីភ្នាក់ងារសហជីវជាតិនៅកម្ពុជាមានមានអង្គការសហជីវជាតិច្រើនទៀតផ្សេងទៀតមិនមែនតែឧត្តមសេនការសំណុំមួយទេហើយឧត្តមសេនការសំណុំជាផ្នែកមួយនៅក្នុងទីភ្នាក់ងារទាំងអស់ហ្នឹងគឺយើងបានអភិវឌ្ឍនៅកម្មវិធីមួយយើងហៅថាកម្មវិធីក្របខណ្ឌអភិវឌ្ឍសហជីវជាតិហើយនៅក្នុងនោះក៏មានសុខាណាកមួយដែលពាក់ព័ន្ធទៅនឹងវិស័យសិទ្ធិមនុស្សដែលយើងទាំងអស់គ្នាត្រូវយកមកអនុវត្តដូចគ្នាមិនមែនតែអង្គការសិទ្ធិមនុស្សទេគឺទីភ្នាក់ងារសហជីវជាតិទាំងអស់គឺយកវិស័យសិទ្ធិមនុស្សនេះក៏បញ្ជាទៅក្នុងកម្មវិធីអនុវត្តផ្សេងៗដែរ Well, thank you once again for everyone for being here. Please have phone, speak up and be heard. And remember that our solidarity doesn't end here. It's the beginning.And the human rights of everyone, everywhere, and every day. សូមប្រែងមកគុំដល់អ្នកជួបរួមទាំងអស់គ្នាយើងដឹងហើយថាសំឡេងរបស់យើងត្រូវបានធ្វើឲ្យគេដឹងឮយើងនិយាយចេញមកហើយសិទ្ធិមនុស្សគឺមិនមែនតែនៅថ្ងៃនេះទេគឺនៅគ្រប់ទីកន្លែងគ្រប់ពេលវេលានិងគ្រប់ពេលវេលាទាំងអស់ Thank you again for the great day. សូមអរគុណសូមអរគុណទាំងអស់គ្នាបាទអរគុណច្រើនមកលោកបងប្អូនបងប្អូនជាតិរំតតងជាមួយនឹងអង្គការទាំងនេះបាទជាកិច្ចបន្តសូមជម្រាបជូនអ្នកឯកឧត្តមលោកទាវយុវជនក្នុងទូតទាំងអស់ដើម្បីចូលរួមក្នុងការបោះឆ្នោតកម្មវិធីទាំងតោងដែលយើងជាកម្មវិធីបង្ហាញទាំងតោងបាទសូមជូនទាំងតោងមកក្នុងមុខបាទបាទសូមជូនខាងទាំងតោងមុននឹងបោះទាំងតោងយើងខ្ញុំក៏សូមជម្រាបជូនអ្នកចូលរួមទាំងអស់ជាថ្ងៃនេះជួយកាលកន្លែងជុំវិញទៅតាមនេះបាទបងសូមជម្រាបលោកតាមអ្នកតាមបងបាទពីក្រៅពីគេចឹងពីពេលចឹងហើយទូរស័ព្ទលេងចឹងសូមជួយទៅអស់គ្នានេះគេកម្មវិធីចាំបាយយើងអាចខំរត់ជុំគ្នានៅក្នុងហោះបីផៅទេចាំសូមជួយបាទបងប្អូនយើងក្រុមនេះនឹងអាចជួយទៅរៀនរបស់ទីផៅដាក់សេវាជួយទៅហើយអាចសេវាជួយទៅហើយបាទសូមជួយទៅរៀនរបស់គេI'm sorry.
ីដែលជាតំណាងរបស់ពួកគេហើយដែលជាតំណាងពិសេសរបស់របស់ជារឿងទីខាងខាងនេះខ្ញុំគិតថាខ្ញុំអត់ទៅទៅអីមិនទៅទេ
អរគុណញាតិញោមដែលបានទេសនាការផ្សាយផ្ទាល់ចេញពី Facebook Page សុវត្ថិលួនបាទញាតិលួនសុវត្ថិអរសូមអរគុណញាតិញោមសូមរួមគ្នាកសាងការពីនៅជាតិសាសនាកម្ពុជាប្រៃប្រសាក្នុងការការពារសិទ្ធិមនុស្សបន្តរៀងទៅដើម្បីជាផ្លូវលើមកនៅសង្គមភាពសិទ្ធិសេរីភាពនិងការអភិវឌ្ឍជាតិពោ